សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាវម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីថ្មីប្រចាំថ្ងៃតម្រុយឆ្នោតយួននៅថ្ងៃនេះគឺថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ54 28 67 24សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខ OSAT មិនមាន2គ្រាប់គឺអូសខ្ទង់70និង20សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ117គុណ554គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអាននឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។